និងថ្លែងពីបុណ្យធឿនដែលនៅរៀនឯវិទ្យាល័យក្រុងភ្នំពេញលុះចូលមកខែចែកសាលាគេបិទទ្វារដើម្បីឲ្យកូនសិស្សនិងគ្រូទាំងឡាយបានឈប់សម្រាកក្នុងរដូវក្តៅមួយខែបុណ្យធឿនបានជិះរថភ្លើងមកបាត់ដំបងជាមួយពួកម៉ាក់មកដល់ក្រុងនេះហើយក៏ឡើងជិះរឺម៉កតម្រង់ទៅកំពង់ព្រះភ្លាមព្រោះការឃើញទីតំបន់នេះនាំឲ្យទុកទាំងប៉ុន្មានដែលក្រាបក្នុងបេះដូងរៀងរៀបមកកញ្ជ្រោលរលដើមទ្រូងណហើយស៊ូផ្ដាច់ចិត្តកុំឲ្យគ្នាសៅមងដោយសារខ្លួនឯងឲ្យគ្នាបានសុខសាន្តទៅចោះបុណ្យធឿនថិតបាន2-3ថ្ងៃជាមួយឪពុកម្ដាយក៏មានដំណឹងចរចាមអារាមថាបុត្រីយាយនួនចិត្តនឹងរៀបការហើយខាងប្រុសគេបានជញ្ជូនទាំងប្រដាប់ប្រដាបំរុងទុកសម្រាប់ធ្វើរោងជាស្រេចបុណ្យធឿននឹកស្រណោះខ្លួនពេកទប់មិនបានក៏ចូលទៅក្នុងបន្ទប់ហើយដេកទូទូភួយយំខ្សឹកខ្សួលតែម្នាក់ឯងនៅពេលល្ងាចថ្ងៃនោះតាសូដែលជាមនុស្សបំរើនៃចឹកបុណ្យធនបានចូលមកសុំទៅរកត្រីឯព្រៃរនាមដំណើរនេះត្រូវដេកផ្លូវកន្លះខែទើបវិលវិញបុណ្យធឿនដែលមានប្រាថ្នាចង់ចូលព្រៃស្មសានព្រោះយល់ថាធម្មជាតិជាកម្លាំងជាវត្ថុព្រៃផ្សៃអាចញ៉ាំងសេចក្តីរំលាយទុក្ខសោកឲ្យបានជានិច្ចក៏ចូលមកសុំឪពុកម្ដាយទៅជាមួយតាសូផងគ្រានោះចឹកបន្ធនដែលមើលធ្លុះក្នុងចិត្តកូនក៏ព្រមបើកឲ្យទៅភ្លាមចំណែកនាងសាផនជាប្អូនវិញដែលមានបារម្ភផ្សេងផ្សេងតាមធម្មតាស្ត្រីនោះក៏និយាយអង្វរបងកុំឲ្យទៅរនាមធ្វើអ្វីព្រោះខ្លាចមានឈឺថ្កាត់ក៏មិនគប់មានសត្វសាហាវបៀតបៀនក៏មិនគប់បុណ្យធឿនឮហើយក៏តបទៅវិញប្អូនឯងកំពួយឲ្យសោះព្រោះនៅក្នុងរនាមគ្មានខ្លាគ្មានរមាសទេមានតែដំរីប៉ុណ្ណោះឯដំរីនេះបងមិនខ្លាចទេបងចេះឡើងដើមឈើស្ទាត់ហើយយប់នោះវេលាមុនរងាវមួយដងតាសូក៏រៀបចំរទេះឯនាងសភ័ណ្ឌនាងដណ្ដាំបាយដុតត្រីងៀតនិងរៀបអង្គត្រីសាច់ទុកឲ្យអ្នកដំណើរបុណ្យធឿនភ្ញាក់បើកទ្វារចេញមកក្រៅហើយសម្លឹងមើលទៅលើមេឃឃើញផ្កាយថែមទាំងមានខ្យល់រហៀករហៀកធ្វើឲ្យអ្នកដែលក្រៀមក្រំមានកម្លាំងព្រឺតបន្តិចក្រោយមកគេក៏ឮសូរមតសូរស្រែកហ៊ុយហ៊ុយបង្ខំដេញគោឲ្យដើរលឿនទៅមុខហើយឮសូររទេះយំញ៉ែញ៉ែក្នុងព្រៃស្ងាត់នៃរាត្រីកាលបើផុតភូមិចូលដល់វាលស្រែកាលណារទេះតាសូរនិងបុនធឿនក៏ទៅជួបនឹងរទេះអ្នកស្រុកឯទៀតចំនួន20ផ្លាយនៅរដូវប្រាំងដែលជាពេលទំនេរពីការច្រូតកាត់អ្នកស្រុកភូមិកំពង់ព្រះតែងនាំគ្នាទៅរកស៊ីក្នុងរនាមខ្លះទៅរកកាប់ដើមរទាំងដឹកយកមកទុកធ្វើជាអុសខ្លះស្វែងរកទឹកឃ្មុំនិងក្រមួនខ្លះទៀតរកត្រីតាមបឹងបួរពួកអ្នកដើររនាមតែងនាំគ្នាជិញរទេះពីយប់ពីព្រោះចង់ជិះមិនឲ្យសត្វពាហនៈទាំងឡាយត្រូវកម្ដៅថ្ងៃសោះឡើយអ្នកស្រុកទាំងនោះមានចិត្តស្រណោះអាណិតគោក្របីជាទីបំផុតមិនចង់ឲ្យវានឿយហត់ដោយឥតផលទេហ៊ុយហ៊ុយតាសូគាត់ដេញគោឲ្យដើរលឿនប្រទេសបុរសនេះបោទៅមុខគេបង្អស់ព្រោះអ្នកដំណើរទាំងឡាយយល់ថាគាត់ចាស់ជាងគេនេះម្យ៉ាងហើយម្យ៉ាងទៀតព្រោះគេនឹកអាណិតបុណ្យធឿនមិនចង់ឲ្យកំឡោះនេះមានរំខាននិងធូលីហុយទៅលើសោះឡើយអ្នកស្រុកទាំងនោះរាប់អានស្រឡាញ់បុណ្យធឿនណាស់ដោយគេយល់ថាជាក្មេងចេះដឹងផងគ្រួសារបុណ្យធឿនសុទ្ធតែជាមនុស្សមានធម៌សប្បុរសទាំងអស់ផងមិនដែលរកស៊ីអាក៏ដូចគេឯទៀតទេរវាងមួយម៉ោងក្រោយដែលចេញពីភូមិផុតមកបួនរទេះ
ករបោឆ្លងអូតត្រៃដែលរីងខាស់ទឹកអស់នៅតែដីបែកក្រហែងលុះផុតព្រៃដងអូនេះចូលទៅក្នុងវាលដកពីយហើយប៊ុនធឿនដែលអង្គុយសញ្ជឹងសញ្ជប់មិនចេញស្ដីថាអ្វីក៏ងើបមុខមើលទៅទិសខាងកើតហើយភ្ញាក់ខ្លួនព្រឺតនៅឆ្ងាយចំពីមុខមានភ្លើងប្រទីបឆេះប្រងព្រាតភ្លើងនោះរៀបរយល្អមើលណាស់ខ្លះតម្រៀបជាជួរជាជួរវែងវែងដោយអគិសនីដែលបំភ្លឺថ្នល់ទាំងពួងនៃទីក្រុងខ្លះមានលក្ខណៈដូចជាចង្គៀងដែលបំភ្លឺគេហដ្ឋានឬទីលំនៅនានាក្នុងក្រុងនោះពន្លឺដែលនៅរាយបណ្ដោយប្រមាណ2គីឡូនេះមានលម្អយ៉ាងត្រកាលដោយមានយប់ខ្មៅងងឹតរុំស្រោបជុំវិញហើយស្ទួយបញ្ចេញឡើងប៊ុនធឿនដែលមិនធ្លាប់ចូលរនាមនឹងគេក៏នៅក្នុងចិត្តថាប្រហែលជាទីក្រុងណាមួយប្រដេះកើតឡើងដោយទេពនិមិត្តក៏មិនដឹងអូកន្លែងនេះទីនេះសមជាប្រាសាទសម្រាប់ទទួលស្ត្រីណានារីណាដែលមានរូបល្អឯកដែលមានសាច់ទន់ភ្លន់ហើយដែលមានមុខញញឹមស្រស់ប្រិមប្រិយអូកន្លែងត្រង់នោះមួយទៀតសមជាគេហដ្ឋានរបស់ស្ត្រីណាមួយហើយព្រោះផ្ទះនោះមានអុចភ្លើងដេដាស់ជុំវិញអោអូនវិធីវីអើយបើប្រសិនជាយើងបានជួបរូបរួមវាសនាគ្នាម្លេះសមយើងនឹងជ្រើសរើសមកសំចតនៅក្នុងទីក្រុងនេះប្រកបដោយសុខសេងសានអីឡូវនេះមិនប្រមាណថ្ងៃទៀតទេមុខជានាងទៅនៅជាមួយចៅនៃសតហើយម្លេះសមអូនរងទុកវេទនាព្រោះបងស្គាល់ចិត្តអូនជាក់ថានាងមិនដាច់អាល័យពីបងឡើយខ្ញុំសូមបួងសួងអស់អារក្សទេវតាដែលឋិតនៅឋាននេះឲ្យជួយតម្រង់ចិត្តអូនវិធវីឲ្យនាងភ្លេចខ្ញុំចេញចោះដើម្បីឲ្យនាងនឹកនៅជាមួយប្តីនាងជាសុខុមនាងមិនចិត្តស្លូតត្រង់ដឹងខុសត្រូវណាស់គួរតែរស់នៅនឹងព្រួយបារម្ភដើម្បីជាត្រួយជាផ្កាសម្រាប់លំអមនុស្សជាតិប៊ុនធុនកំពុងតែរវើរវាយក្នុងសន្តានចិត្តដូច្នេះស្រាប់តែឃើញព្រៃក្រហមរ៉ែរ៉ែនៅចំពីខាងកើតខណៈនោះកង់រទេះបានបោកផត់វាលហើយចូលក្នុងព្រៃរនាមទើបប៊ុនធឿនអាចកាត់ប្រស្នានៃរឿងទីក្រុងដែលភ្លឺសន្ធៅក្នុងរាត្រីបាននៅពេលថ្ងៃដែលកំពុងក្តៅអស្ចារ្យភ្លើងដែលបណ្ដាលឡើងពីអ្នកប្រហែលចោលគន្ទុយបារីឬអង្កត់អុសទៅលើស្មៅស្ងួតឬមួយបណ្ដាលឡើងដោយស្នាដៃអ្នកដុតស្មៅរកអណ្ដើកក៏ឈួលឆេះរាដាលវល់ទាំងពួងដែលដុះព័ទ្ធដើមឈើធំធំលុះភ្លើងស្មៅនោះស្ងប់រងាប់ទៅក៏មានភ្លើងកាត់ខ្លះនៅចុងខ្លះនៅប្រគៀបខ្លះនៅគល់នៃរុក្ខជាតិនៅពេលយប់ត្រូវមានខ្យល់បក់បន្តិចបន្តិចផងភ្លើងនោះក៏ឆេះមានអណ្ដាតឡើងបើគេមើលពីចម្ងាយទៅឃើញហាក់ដូចជាពន្លឺចង្គៀងទីក្រុងសតិស័យព្រោះប្រវែងមុខភ្លើងធំទូលាយណាស់ហេតុដែលនាំឲ្យប្រឹក្សាទាំងឡាយខ្លាចជាចំណីភ្លើងយ៉ាងងាយទាំងម្លេះគឺមកតែពីស្មោសាមនេះមានច្រើនតែដើមរទាំងនិងត្អួរដែលអ្នកផងតែងទាំងថាជាឈើអុសយ៉ាងប្រសើរមុនធឿនគុនមើលប្រឹក្សាដែលមានភ្លើងឆេះរូងដល់ខ្លឹមដល់បណ្ដូលហើយយកមកធៀបប្រដូចនឹងខ្លួនដែលមានភ្លើងទុកឆេះរូរីលពេញទាំងទ្រូងអោឈើអើយមានខ្លះភ្លើងឆេះផ្ដាច់ត្រឹមគល់ខ្លះត្រឹមពាក់កណ្ដាលដើមខ្លះទៀតគ្រាន់តែឆេះរូរលចុងនៅលើពោសធានៃតំបន់នោះគេឃើញតែដង្គត់ខ្មៅឃើញតែរងើកក្រហមរងទៀលឃើញតែផេះសផ្អោងឯជីវិតនានាដូចជាចាក់ចោលទីកន្លែងនេះអស់គ្មានសត្វហើរគ្មានសត្វយំ
ស្ងាត់សូនជ្រងំយូយូម្ដងគេឮសូរមេឈើដែលកាត់ផ្ដាច់នោះធ្លាក់មកដីឮប្រាវនៅពេលថ្ងៃចិត្តត្រង់កងរទេះនេះបានបោដល់តំបន់មួយហៅដង្កោតាងិលដែលជាទីខ្ពស់មួយទឹករដូវវស្សាមិនដែលលិចទេបានជាអ្នកផងហៅថាទួលដង្កោតាងិលដូច្នេះព្រោះទួលនោះមានដើមដង្កោមួយធំខ្មៅដូចខ្ជូរតែកំបុតអត់ចុងដែលរន្ទះបាញ់ផ្ដាច់ជាយូរអង្វែងមកហើយរុក្ខជាតិនេះមានស្លឹកនៅគ្រប់ប្រគាបប៉ុណ្ណោះនៅភ្ជាប់នឹងដើមដង្កោនេះមានដើមអំពិលមួយធំណាស់ដែរដែលបែកមេសាខាហាក់ដូចជាគ្របបាំងកុំឲ្យកូនខ្ទមទូចមួយដែលនៅអែបនឹងគល់មិនត្រូវកម្ដៅព្រះអាទិត្យឡើយនៅក្នុងខ្ទមមានបដិមាមួយធ្វើអំពីថ្មខ្មៅប្រភេទរូបនោះមានបបោមាត់ធ្លាក់សំយេះហើយមានផ្ទាំងជាតីរុំព័ទ្ធជាក្រមារូបចម្លាក់នេះជារូបអ្នកតាដង្កោតង្កលដែលមានឫទ្ធានុភាពខ្លាំងពូកែណាស់អ្នកដំណើររទេះកាលបើបានដល់ទួលនេះហើយតោងក្មៃខ្មៀតកាច់មែកឈើជ្រោចស្រាសែនបាយទឹកចំណីចំណុកដើម្បីសូមលៀបសូមជ័យពីលោកអ្នកតារួចហើយទើបនាំគ្នាយកគោឲ្យផឹកទឹកបឹងមួយដែលនៅប្របទីនោះហើយដែលមានទឹកថ្លាឆ្វេងផឹកទៅត្រជាក់ដល់ថ្លើមក្នុងពោះបឹងនោះស្មៅវារីជាតិដូចជាស្នោនិងប្រលិតទីនចក្ខុវិញ្ញាណដោយលំអផ្ការីកភ្លឺរន្ទាលឬសក្បោសផ្នែកជន់ដែលត្រេកត្រអាលនឹងទេសភាពទន់ត្រជាក់នេះมันងាយនឹងដកចេញពីទីនោះបានទេព្រោះមានវងក្រសារនៀលមន្តកដែលរកស៊ីដោយសន្តិភាពពេញទាំងបឹងបន្ថែមលំអបន្ថែមមនោរម្យត្រួតទៅលើទីឋាននេះទៀតសារាយនេះញញឹមស្រស់ក្រោមរស្មីត្រចះនៃព្រះអាទិត្យនិងក្រោមផ្ទៃមេឃ្យូដែលឆ្លុះគំនូរទៅក្នុងទឹកថ្លាយងអង្គុយក្រោមដើមចាមួយបុនធានក៏គួយគុណរំពៃមើលពពកបាក់សៃដែលដើរលបលបចាំឆ្មក់មច្ឆាជាតិពួកអ្នកដំណើរកាលបើបានមួយទឹកជំរះខ្លួនរួចហើយក៏នាំគ្នាដំកងអាស្រ័យបាយដែលអ្នកផ្ទះបានរៀបបំរុងមកឲ្យហើយនិយាយចំអន់គ្នាសើចញាវខ្ញាបុនធឿនមុខនៅតែស្រពោនខំត្រដរលេបបាយបាន2 3ម៉ាត់ប៉ុណ្ណោះរួចហើយក៏យកក្រមាមួយទៅក្រាលលើស្មៅដេកលេងក្រោមដើមចាមើលសត្វមើលមេឃមើលដងព្រឹកព្រៃហើយសញ្ជឹងសញ្ជប់តែម្នាក់ឯងនៅវេលាសូរិយាបន្ទាបកងមាត់ព្រៃពួករទេះអ្នកស្រុកនៃភូមិកំពង់ព្រះបានទៅដល់កន្លែងមួយហៅថាវាលស្រីស្រណោះវាលស្រីស្រណោះឈ្មោះតំបន់នេះចំជាត្រូវឈ្មោះជាទីកន្លែងមួយវាលស្មៅហើយមានស្មៅចិញ្ចៀននិងស្លាបទាដុះចិតប្រកឹតគ្នាដូចជាកំរាលមួយដែលមានពណ៌បៃតងស្រស់ហើយមានព្រៃដងអូព័ទ្ធជុំវិញដូចជាកំពែងពេលល្ងាចវាលាថ្ងៃលិចវងបាក់សីហើមីដេដាស់មកចាប់ទ្រនំតាមដើមឈើដងទឹកព្រៃវាលស្រីស្រណោះធម្មជាតិនៅក្នុងទីនោះមានសភាពដូចជាទឹកមុខនារីមួយដែលមានរូបល្អហើយដែលស្ងួតស្ងប់ក្រៀមក្រំដោយមានព្រួយក្នុងចិន្តាវាលស្រីស្រណោះបុនធឿនឮតែឈ្មោះវានេះឡើងក៏កើតរំជួលញប់ញ័រអស់អង្កាយអូវិធីវីត្រួយជីវិតបងស្គាល់ចិត្តនាងជាក់ណាស់មុខតែនាងមិនភ្លេចសេចក្តីស្នេហាដើមទេ
អូម្លេះសំនៀងខំទ្រាំទ្រស្វាមីនាងដែលនាងគ្មានប្រតិពត្តិដល់ពុនសរសៃសក់ឡើយកាលបើបានដល់វាស្រីស្រណោះហើយពួកអ្នករទេះក៏រហ័សដៃរហ័សជើងខ្លះទៅរកឈើព្រៃមកធ្វើជាអុសទុកដុតឲ្យសន្ធោសន្ធៅក្នុងពេលយប់ដើម្បីកុំឲ្យវងដំរីព្រៃមកបៀតបៀនខ្លះក៏ស្លដណ្ដាំខ្លះទៀតក៏កាន់ខ្វែវកាន់ពូថៅទៅឆ្ការព្រៃយកទីកន្លែងដេកបណ្ដោះអាសន្នទម្រាំធ្វើចម្រុកបានជនទាំងនេះធ្វើការបណ្ដើរនិយាយគ្នាសើចលន់រំពងបណ្ដើរនៅក្នុងចំណោមមនុស្សទាំងនេះមានជនម្នាក់អាយុ50ឆ្នាំប្លាយមានក្រអាញដងខ្លួនធំដំបងសក់កាត់ខ្លីសម្បល់បាយមុខខ្លាបុរសនេះឈ្មោះប្រាក់ជាអ្នកខ្លាំងពូកែចេះមន្តអាគមធ្វើគ្រូមបានគាត់ស្គាល់ផ្លូវរនាមខ្ទេចគ្មានសល់ពួកក្រុមដែលដើរព្រៃជាមួយគាត់មិនដែលស្គាល់ថាដូចម្ដេចហៅថាវង្វេងផ្លូវសោះឡើយតាប្រាក់មានសតិប្រាជ្ញាវៀងវៃចេះចាំរឿងរ៉ាវសាស្ត្រាដែលមានក្នុងវត្ថុកំពង់ព្រះទាំងប្រមាណយ៉ាងស្ទាត់ហេតុនេះហើយបានជាពួកដើរព្រៃតែងតាំងគាត់ជាដង្ខៅគឺជានាយកបើគាត់និយាយបង្គាប់ថាដូចម្ដេចគេតោងស្ដាប់គាត់ហើយធ្វើតាមគាត់ជានិច្ចនៅយប់នៃថ្ងៃទៅដល់វាលស្រីស្រណោះនោះពួកអ្នកដើរព្រៃបានស្រស់ស្រួលគ្នាអង្គុយជក់បរិយស្លឹកជែកអង្គុយជក់បរិយស្លឹកជែកនៅជុំវិញតាប្រាក់ហើយឲ្យគាត់និយាយរឿងសាស្ត្រាកំសាន្តលេងតាប្រាក់ក៏ចាប់ដើមរឿងព្រះចិនវងឲ្យពួកគាត់ស្ដាប់យប់នោះនៅពេលដែលអ្នកដំណើរទាំងឡាយដេកលងលក់ស្រមុកគគ្រឹកគគ្រីងរៀងខ្លួនខ្ញុំហ៊ានអះអាងថាមុខជាមានអ្នកខ្លះយល់សັບឃើញរូបនាងបទុមសូរិយាដែលកើតពីក្នុងផ្កាឬនាងសុវណ្ណរេខានិងអញ្ជន់ពីចិត្តដែលជាបុត្រយៈហើយប្រហែលជាអ្នកទាំងនោះដែលខ្លួនដេកនៅផ្ទាល់ពោសទ្ធានឹកគួចស្នេហាមើលមើលស្រវារកស្ត្រីល្អឯទាំងនោះពុំខានជន់លែនស្រឡាញ់ផ្កាយអងព្រះនាងស្ត្រីទាំងឡាយដែលប្រដិសកាត់ឡើងដោយប្រាជ្ញាចិត្តកវីដែលមានរូបឆោមលួងពណ៌ល្អឥតផ្ទំបានដែលមាននាមក្រអូបឈ្ងុយដោយបុផាជាតិក្មេងទំនើបថ្មីគេបោះបង់ចោលអស់ហើយប៉ុន្តែក្លិនពីដោព្រះនាងនៅតែអណ្ដែតចេញពីសាស្ត្រាស្លឹករត់មកប្រឡំចោមបំពេជាដរាបនៅព្រលឹងអ្នកស្រែដែលធ្វើការនឿយហត់ពួកអ្នកដើរព្រៃកាលបើបានសង់ជំរំរួចស្រេចហើយក៏ចាត់បំបីគ្នាជា3កងមួយកងអ្នកដើររកឃុំយកកូនក្រមួននឹងទឹកមួយពួកទៀតជាអ្នកស្វែងនេសាទត្រីតាមបឹងតាមត្រពាំងឯផ្នែកទី3ជាពួកអ្នកចាំជំរំថែទាំសត្វពាហនៈនិងយកត្រីដែលចាប់បានមកធ្វើជាប្រហុកជាញៀចជាឆ្អើរចំណែកបុនធឿនវិញដែលមកតាមគេប្រងតែនឹងរំហើយចិត្តនោះមិនមានចូលជាពួកកងណាឲ្យប្រកាសទេជួនណាបុនធឿនលីអង្រត់លីសោមទៅតាមពួកនេសាទបើប្រសិនជាគេប្រទះបឹងណាធំពេកឬដែលមានទឹកនៅច្រើននៅឡើយគេក៏ប្រើអង្រុតប្រើសោមទៅលុកលុយចាប់យកត្រីតែបើប្រសិនជាបឹងមានទឹករីងនៅតិចល្មមវិញគេក៏កាយដីលើកភ្លឺបែងបំបែកបឹងជាពីរបន្ទាប់មកគេយកស្នាចធ្វើអំពីឈើឬធ្វើអំពីប៉ោតប្រេងកាតបាចបញ្ជូនទឹកព
ីភាគម្ខាងទៅភាគម្ខាងទាល់តែខះទើបគេចាប់ត្រីដាក់ត្រកតែម្ដងរួចហើយទើបគេបាយទឹកពីម្ខាងដែលមានទឹកបញ្ចូលមកម្ខាងវិញនៅវេលាដែលគេចាប់ត្រីគេនិយាយសើចហូកញ្ជ្រៀវខ្លះច្រៀងប្របកៃខ្លះហួចខ្លះទះដីត្រហឹងអឹងកងនៅក្រោមម្លប់ឈើមួយដុះនៅប្របមាត់បឹងមានខ្លះទៅរកអុសមកបង្កាត់ភ្លើងហើយតាំងរើសយកត្រីរស់ណាធំធំធាត់ធាត់បិទដីអិតហើយកប់ទៅក្នុងងងឹកយកត្រីអណ្ដែងខ្នាតធំធំទៅត្បិតនឹងមេឈើហើយអាំងចោលក្លិនឈ្ងុយនាំឲ្យស្រៀវទឹកមាត់គ្រប់គ្រប់គ្នាឯទឹកជ្រលក់សោតក៏គេយកមកលាយចម្រោះជាមួយគ្នាក្នុងចានមួយដោយថែមអំពិល2-3គ្រាប់និងទឹកជា2-3ជ្រោយប៉ុណ្ណោះគេឥតប្រើជីប្រើខ្ទឹមអ្វីសោះឡើយតែម្ហូបនេះមានឲ្យជារសឆ្ងាញ់ណាស់ដោយមកពីធ្វើការនៅហត់បុនធឿនដែលខ្នះខ្នែងក្នុងការនេសាទនោះក៏តែអាស្រ័យបានឆ្ងាញ់រាល់ពេលហើយមិនប្រមាណថ្ងៃក៏មានទឹកមុខស្រស់បោះសម្បល់ឡើងក្រហមក្រមៅមានថ្ងៃមួយបុនធឿនបានដើរចូលព្រៃធំជាមួយពួករកឃ្មុំឱកាសនេះធ្វើឲ្យបុនធឿនសង្កេតឃើញថាពួកអ្នកដើរព្រៃដើរលឿនហើយធន់មិនងាយអស់កម្លាំងយ៉ាងអស្ចារ្យមួយទៀតព្រៃសោតសឹងមានសភាពដូចគ្នាមិនគួរគេចំណាំបានមិនឲ្យវង្វេងសោះឡើយបើកាលណាគេប្រទះវងឃ្មុំយកផ្កាគេចាំមើលវាបើសិនជាវាត្រឹបរួចហើយឃ្មុំហើរទៀបទៀបត្រង់ទៅទីណាមួយគេនឹងយល់ថាឃ្មុំនោះមានសម្បុកនៅឆ្ងាយមិនងាយនឹងតាមទៅរកទេតែបើប្រសិនវាយកផ្ការួចហើយវាហើរឡើងទៅលើត្រដែតវិញគេត្រូវដើរទៅតាមវាមិនយូរប៉ុន្មានក៏គង់ប្រទះសម្បុកវាពុំខានកិរិយាចម្លែកនៃឃ្មុំនេះតាប្រាក់គាត់បានពន្យល់បុនធឿនថាសត្វនេះចង់បញ្ឆោតមនុស្សយើងវាហាខ្ពស់ដើម្បីឲ្យគេជឿថាសម្បុកវានៅឆ្ងាយវាហើរទៀបទៀបឲ្យគេជឿថាវានៅជិតមនុស្សកំណាចបានអាកាត់ប្រស្នានេះបានយូរមកហើយតែសត្វទាំងនោះនៅតែមិនទាន់ភ្ញាក់ខ្លួននៅឡើយនៅពេលដែលគេប្រទះនឹងសម្បុកឃ្មុំនីមួយនីមួយគេប្រមូលមែកឈើងាប់ស្លឹកឈើស្ងួតស្ងួតចងផ្អោបធ្វើជាគប់ហើយដុតបង្ហុយឲ្យមេឃ្មុំផ្អើលហើយរត់ចោលអស់ទើបគេឡើងដើមឈើទៅដណ្ដើមយកកូនយកទឹកយកក្រមួនវាមកមានថ្ងៃមួយពួកអ្នកដើរព្រៃកំពុងតែដើរងើយរកមើលសម្បុកឃ្មុំតាមមែកត្អួរដែលដុះស្រលូនយ៉ាងខ្ពស់ខ្ពស់ស្រាប់តែឮសូរបាក់មែកឈើប្រាវប្រាវហើយឮសម្រែកកកិតកកិតផងតាប្រាក់ដែលបានដើរមកជាប់ជាមួយនោះក៏ស្រែកថាអូនយើងឡើងឈើដំរីដេញហើយអ្នកផងក្មេងខ្មៀតរត់ប្រវាឡើងទៅបំពួនខ្លួនឯចុងរុក្ខជាតិអស់ទៅសល់តែបុនធឿនដែលកំពុងរវល់កេះបាយក្តាំងជ្រលក់ទឹកឃ្មុំអាស្រ័យអ្នកដែលឡើងចុងឈើនាំគ្នាងាកមើលទៅឃើញដំរីស្ដោមួយធំស្ដើងចេញពីដប់ព្រៃហើយបានបោលតម្រង់ស្លុងទៅចំបុនធឿនបុរសនេះភ័យស្លុតពេកក៏រត់យកទាំងឆ្នាំងបាយទាំងចានដាក់ទឹកឃ្មុំទៅជាមួយផងដំរីរត់ជិតទាន់ហើយ10ម៉ែត្រទៀត7ម៉ែត្រទៀត5ម៉ែត្រទៀតអ្នកនៅចុងឈើទាំងប៉ុន្មានភ័យញ័ររន្ធត់អស់ព្រលឹងមិនដឹងគិតធ្វើដូចម្ដេចមកជួយអ្នកមានអាសន្នបាននៅតែ5ម៉ែត្រទៀតទេដំរីដេញប្រកិតប្រកិតរកតែបុនធឿនយកឱកាសឡើងដើមឈើណាមួយក៏មិនបានមួយសន្ទុះក្រោយមកដែលយូហាក់ដូចមួយសតវត្សគេឮមាត់តាប្រាក់ស្រែកថា
ចោលឆ្នាំងចោលចានទៅប៊ុនធឿនភ្ញាក់ខ្លួនហើយក៏ក្រវែងវត្ថុទាំងពីរនោះភ្លាមឯដំរីក៏ស្ទុះទៅព្យាយាមបុកបែនចាននឹងឆ្នាំងនាំឲ្យប៊ុនធឿនមានពេលរត់ដោះខ្លួនទៅឡើងដើមរទាំងមួយទាន់មានជប់មួយនៅពេលរំលងអាធ្រាត្រអ្នកដើរព្រៃកំពុងដេកលក់ស្រមុកយ៉ាងផ្សេងផ្សានស្រាប់តែសូរកំភ្លើងបាញ់3ដងព្រមទាំងមាត់មនុស្សចំនួនប្រហែល20នាក់ស្រែកឆាកហូយកជ័យយប់នោះឯងព្រះច័ន្ទរះភ្លឺស្រឡះតាប្រាក់ភ្នាក់ឡើងដឹងថាមានចៅប្លន់ក៏ប្រមូលពួកកងគាត់កាន់ខ្វែវកាន់ដាវកាន់ពូថៅហើយរត់ចូលព្រៃអស់គាត់ប្រាមប្រាប់គ្នាគាត់ថាយើងមិនត្រូវតស៊ូនឹងពួកចៅក្នុងទីវាលនេះទេព្រោះពួកវាមានគ្រឿងប្រយោលត្រូវតែបណ្ដោយឲ្យវាយករបស់ទ្រព្យសិនចុះបន្តិចក្រោយមកពួកចៅដ៏មានគ្នា7នាក់កាន់កំភ្លើងដែលមានមាត់ត្រែចាំងផ្លែតផ្លែតដោយពន្លឺព្រះអាទិត្យដើរចូលស្រមកកាលបើមកដល់ជំរំហើយពួកមនុស្សឧបត្តខ្លះស្ទុះទៅស្រាយយកគោខ្លះក្រសៅយកត្រីងៀតត្រីឆ្អើរក្រមួននាំគ្នាវិស្ពាយលោះពួកខ្មាំងចេញផុតទៅតាប្រាក់ផុសខ្លួនពីក្នុងដបយកត្រចៀកផ្ទៀងស្ដាប់សូរជើងគោនិងជើងចៅហនយងដែលអន់ថយបន្តិចម្ដងបន្តិចម្ដងក្នុងរាត្រីតាប្រាក់និយាយប្រាប់គ្នាគាត់ថាពួកអានីដើរធ្លាក់ទៅលើរនាមស្ទឹងចាស់ហើយមិនអីទេគ្នាយើងនឹងនាំគ្នាទៅចាំស្ទាក់ផ្លូវវានៅច្រកព្រៃអាមុខនោះថាហើយគាត់នាំគ្នាដើរតាមផ្លូវកាត់តូចតម្រង់ទៅព្រៃដងអូមួយលុះដល់កន្លែងដែលផ្លូវជើងទៅប្រសពនិងផ្លូវរទេះទៅរនាមស្ទឹងចាស់ហើយតាប្រាក់ក៏បំបែកគ្នាគាត់ជាពីរកងមួយកងប្រុងចូលលុកដណ្ដើមយកគោមួយកងទៀតសម្រាប់ចូលវាដណ្ដើមយកសំពាយព្រៃដងអូស្ងប់ស្ងាត់ឮចង្រិតដែលយំច្រែកច្រែតឮមាត់ទីតួយដែលរកចាប់ក្ដាមស្រែកម្ដងម្ដងពួកតាប្រាក់បំពួនខ្លួនក្នុងដបកូនឈើស្ងាត់ឈឹងសូនព្រះពីត្រជារំភើយក្លិនផ្កាព្រំនិងផ្កាស្រលិតក្រអូបឈួលឯព្រះច័ន្ទពេញវងបរមីហោះចិញ្ចែងហាក់ដូចជារត់លេងពួនជាមួយដំពពកពួកតាប្រាក់ចាំក្លំចាំប្រងតាប្រាក់ច្រឡំផ្លូវទៅដឹងពួកចៅដើរផ្លូវផ្សេងឬយ៉ាងម្ដេចទេតាប្រាក់មិនច្រឡំទេបើពំនោះតើគេនឹងតាំងគាត់ជាដង្ខៅដើរព្រៃឯណាបានតាប្រាក់មិនច្រឡំផ្លូវទេព្រោះឥឡូវគេចាប់ឮសូរជើងគោដើរដែលរឹតតែខ្លាំងឡើងខ្លាំងឡើងគេឮមាត់មេចៅសោចហូកញ្ជ្រៀវសប្បាយដោយយល់ឃើញថាពួកអ្នកដើររនាមនោះសុទ្ធតែជាមនុស្សកំសាកញីឮសូរកំភ្លើងមិនទាន់បានអីផងក៏នាំគ្នារត់ចូលព្រៃអស់មេចៅសោចសម្រួលស្រាប់តែមានសម្រែកមួយស្ទុះឡើងកូនយើងបានការហើយហើយពួកតាប្រាក់ក៏ស៊ូសស្រោកចូលដេញតាមកັບចាក់ពួកសត្រូវមនុស្សយើងក្នុងនេះតក់ស្លុតស្មារតីមិនមានតស៊ូអ្វីដល់តូចមួយសោះគិតតែនាំគ្នាបោះគ្រឿងសាស្ត្រាវុធបង្វិចបង្វល់រត់យកតែព្រះអាយុរៀងខ្លួនមួយសន្ទុះក្រោយមកពួកចៅរត់ខ្ចាត់ខ្ចាយបាត់អស់ហើយគឺឮសូរមាត់តាប្រាក់មានជ័យសោចហូកញ្ជ្រៀវវិញជ័យជំនះរបស់តាប្រាក់បានមានឡើងដោយពេញលក្ខណៈរបស់ទ្រព្យនិងសត្វពាហនៈដែលចៅប្លន់យកបានប៉ុន្មានក៏ដណ្ដើមយកបានវិញឥតខ្វះមួយថែមទាំងបានរបស់តាងផ្សេងៗដូចជាកំភ្លើងកំបិតពូថៅពិលតីគ្រូយន់ឯមេចៅនិងកូនចៅម្នាក់ដែលក្លាហានតស៊ូមិនរត់
ក៏ដួលដេកស្លាប់ចង្គ្រៀងនៅលើផ្លូវរទេះមានរបួសត្រង់ថ្ងាសនិងក្បាលជាទម្ងន់តាប្រាក់គាត់ឲ្យពួកគាត់ខ្លះនៅយាមសាកសពកុំឲ្យសត្វបៀតបៀនឲ្យពីអ្នកនាំព័ត៌មានទៅប្តឹងមេឃុំហើយនឹងឲ្យពួកខ្លះទៀតដេញគោនិងរែករបស់ទ្រព្យប្រឡប់មកជំរំវិញ។